បានសរសេរអ្នកទាំងគ្នាជួយខ្ញុំបានបន្តទៀតហើយ PinwEll បាទនៅក្នុងវីដេអូហ្នឹងខ្ញុំនឹងបង្ហាញអ្នកគ្នាពីកម្មវិធីមួយដែលយើងអាចរកលុយបានជាមួយវាដោយការមើលព័ត៌មានហើយកម្មវិធីទាំងដែរគឺវាដូចទៅនឹងកម្មវិធីរកខ្មែរមួយដែរដែលមានឈ្មោះថាថតខ្មែរកម្មវិធីហ្នឹងគឺយើងធ្វើការអាននៅព័ត៌មានដល់ពេលដែលយើងធ្វើការអាននៅព័ត៌មានហើយគឺយើងទទួលបានកាក់យើងទទួលបានកាក់យើងអាចដកលុយដកចេញយកធ្វើជាការជាការទូសាមក៏បានឬក៏យើងអាចដកលុយយកមកចាយតាមរយៈ PayPal ហើយនិង Bitcoin ផងដែរបាទហើយសម្រាប់អ្នកដែលមកថ្មីដែលមិនទើបបានចុច Subscribe នៅឆ្នាំរបស់ខ្ញុំគឺកុំភ្លេចជួយចុច Subscribe ហើយចុច Like ម្នាក់មួយផងបាទដើម្បីគាំទ្រខ្ញុំបន្តទៀតខ្ញុំធ្វើការឲ្យឆ្នាំរបស់ខ្ញុំគឺធ្វើការអំពីបង្ហាញអ្នកគ្នាពីរបៀបរកលុយជាមួយកម្មវិធីរបស់ខ្មែរយើងហើយនិងកម្មវិធីរបស់បរទេសមួយចំនួនផងដែរបាទខ្ញុំសូមបង្ហាញអំពីការចុះឈ្មោះលេងជាមួយនឹងកម្មវិធីហ្នឹងបាទដំបូងគឺដើម្បី Download នឹងកម្មវិធីហ្នឹងបានគឺអាចចូលមកកាន់ Play Store ចូលមកកាន់ Play Store មកទៅមកគឺនេះអ្នកនរគ្នាធ្វើការសើចនៅខាងលើនេះមកបាទខ្ញុំសូមការធ្វើការសើចមើលសើចអសរស៊ីហើយនេះមកសើចតាមខ្ញុំមកនេះកម្មវិធីហ្នឹងគឺវាមាននៅខាងលើនេះគឺអាចធ្វើការដោនឡូតនៅកម្មវិធីនេះបានទៅមកគឺអ្នកធ្វើការ install វាមកដោយសារតែខ្ញុំបានធ្វើការ install ហើយគឺវាចេញពាក្យថា play បាទទៅមកគឺអ្នកធ្វើការចូលមកអ្នកធ្វើការចូលមកកាន់កម្មវិធីនេះមកដើម្បីនឹងចុះឈ្មោះលេងជាមួយវាបាទដល់ពេលដែលអ្នកទាំងអស់គ្នាចុចចូលនៅកម្មវិធីនឹងហើយវាចេញជាប្រងាប់នេះគឺអ្នកនេះអាចចុចចូលកន្លែងនេះមកដើម្បីនឹងចុះឈ្មោះស្រាប់អ្នកដែលមកថ្មីគឺអ្នកអាចចុចចូលពាក្យថា sign in នៅខាងក្រោមនេះនេះចុចពីលើវាមួយមកដល់ពេលដែលអ្នកនេះចុចនៅកន្លែងនឹងហើយវានឹងមាន Gmail វានឹងបង្ហាញកន្លែង Gmail របស់យើងគឺវាឲ្យយើងភ្ជាប់ជាមួយនឹង account Gmail បាទគឺយើងខ្ញុំសូមជ្រើសរើសយក Gmail មួយដោយសារ Gmail ខ្ញុំមានច្រើនគឺខ្ញុំចុចចូលកន្លែង Gmail មួយមកទើបមកវានឹងចេញជាទម្រង់បែបនេះមួយទៀតគឺអ្នកអាចធ្វើការចុចពាក្យថា OK ចុចពាក្យ OK មកទើបមកនៅកន្លែងនេះគឺអ្នកធ្វើការបំពេញលេខកូដគឺលេខកូដអ្នកណែនាំហ្នឹងគឺ referral គឺអ្នកគ្នាអាចធ្វើការបំពេញលេខកូដរបស់ខ្ញុំមកដើម្បីនឹងទទួលបានកាក់ហើយនឹងលុយអូខេគឺយើងទទួលបានលុយដូច1000កាក់អស្មាន20សេនបាទគឺធ្វើការបំពេញលេខកូដរបស់ខ្ញុំមកទៅមកគឺវាចេញជាទម្រង់បែបនេះគឺខ្ញុំអាចធ្វើការចុចកន្លែងនេះមកដោយសារអ្នកអសននឹងខ្ញុំមិនចេះដែរគឺខ្ញុំមើលអត់ខ្លាំងទាំងអស់ទាំងអសអីគេដែរបាទគឺនឹងចុចពីដាក់អូខេមកហើយដោយសារតែនេះគឺជា screen shot ដែរខ្ញុំសូមធ្វើការបើកកម្មវិធីនឹងឲ្យអ្នកខ្ញុំមើលនេះកម្មវិធីមួយនេះបាទខ្ញុំបើកកម្មវិធីនេះមកដើម្បីនឹងចូលមកមើលទាំងអស់គ្នាបាទគឺកម្មវិធីហ្នឹងគឺវាមានទម្រង់បែបនេះគឺនេះអាចចុចចូលកន្លែងនេះមកចូលកន្លែងនេះមកដើម្បីនឹងមើលព័ត៌មានអំពីការដកលុយចុចចូលកន្លែងនេះតទៅមកវានឹងនាំអ្នកគ្នាចូលមកកាន់កន្លែងនេះបាទនៅកន្លែងនេះគឺកន្លែងយើងដកលុយបានដែលយើងអាចដកលុយដែលយើងអាចធ្វើការដកលុយជាមួយវាបានគឺចុចចូលកន្លែង withdraw នេះមកបាទនេះនៅកន្លែងដែលយើងអាចដកលុយបានគឺវាមានច្រើនអ្នកនរគ្នាគឺវាមានPayPal ហើយ Bitcoin ហើយនឹងមួយទៀតម្យ៉ាងទៀតគឺយើងអាចចូលជាការសាមញ្ញផងដែរនេះគឺយើងអាចចូលកន្លែងនេះធ្វើការបំពេញនៅ account PayPal របស់យើងហើយនឹងចំនួនកាក់ដែលយើងត្រូវធ្វើការដកមកទៅមកយើងធ្វើការនេះចុចចូលកន្លែងនេះរីដាំ request នេះមកដោយសារតែខ្ញុំអត់ទាន់មានកាក់ដោយសារតែខ្ញុំអត់ទាន់មានកាក់គ្រប់គឺខ្ញុំអត់ទាន់មានលុយគ្រប់នេះលុយរបស់ខ្ញុំគឺវាមាននៅកន្លែងនេះនេះគឺជាចំនួនលុយរបស់យើងដល់ពេលដែលយើងចុះឈ្មោះដំបូងគឺយើងទទួលបាន20សេនបាទដោយសារតែខ្ញុំអត់ទាន់មានលុយគឺខ្ញុំអាចធ្វើការដកឲ្យអ្នកគ្នាមើលបានទេហើយនៅវីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញអ្នកគ្នាពីការដកលុយជាមួយវាហើយនឹងរបៀបក្នុងការដាក់បញ្ចូលកាតជាមួយវាផងដែរបាទគ្នាអាចចុចចេញវិញមកទៅមកនៅកន្លែងនេះគឺជាកន្លែងដែលយើងធ្វើការដកលុយគឺវាត្រ history នោះប្រវត្តិនៃការដកលុយរបស់យើងហ្នឹងនេះសារថាខ្ញុំអត់ទាន់បានធ្វើការដកលុយជាមួយវាទេដោយសារតែកម្មវិធីហ្នឹងគឺខ្ញុំទើបតែចុះឈ្មោះលេងជាមួយវាដែរទេបាទដើម្បីនឹងរកកាក់ជាមួយវាបានគឺគ្នាអាចចុចមើលព័ត៌មានមួយដែលគ្នាចង់ចុចមើលមកឧទាហរណ៍ថាព័ត៌មានចឹងគឺគ្នាអាចចុចចូលកន្លែងព័ត៌មាននឹងមួយដល់ពេលដែលគ្នាចុចចូលកន្លែងព័ត៌មាននឹងហើយបាទគឺវានឹងលោតនាទីនៅកន្លែងនេះវានឹងលោតនាទីនៅកន្លែងនេះដល់ពេលដែលវាលោតជាប់
នៅទីហ្នឹងគឺយើងនឹងទៅបានកាក់ជាមួយនឹងវាហើយគឺយើងត្រូវតែអោសមើលមកយើងគិតថាទុកវាចោលក៏បានឬក៏យើងអាចអោសមើលវាវាក៏បានដែរហើយយើងគិតតែរងចាំមកយើងធ្វើការរងចាំបងប្អូនគ្នាមកដើម្បីឲ្យចប់ទីហ្នឹងដល់ពេលដែលចប់នទីហ្នឹងចាំមើលថាយើងនឹងទៅបានកាក់ប្រមាណពីវាហើយកន្លែងនេះគឺជាចំនួនកាក់ដែលយើងរកបានជាមួយវាបានយើងរងចាំបន្តិចមកចាំមើលថាយើងនឹងទទួលបានកាក់ប្រមាណបាទទៅមកគឺវានឹងលោតចាញ់ជាពាណិជ្ជកម្មរបស់គេគឺយើងធ្វើការរងចាំបន្តិចមកដើម្បីឲ្យវិញបង្ហាញយើងនៅកន្លែងចុចខ្វែងនេះធ្វើការខ្វែងនៅកន្លែងនេះមកយើងចុចខ្វែងមកបាទនេះគឺជាកាក់របស់យើងគឺយើងទទួលបានហើយមិនមែនទេបាទគឺវាចេញពាណិជ្ជកម្មទៀតសំចាំតិចបាទអ្នកទាំងអស់គ្នាគឺកម្មវិធីហ្នឹងគឺវាអត់មានអីច្រើនទេគឺយើងត្រឹមតែមើលព័ត៌មានដោយទៅនឹងកម្មវិធីរបស់ខ្មែរយើងគឺថតយូរណាស់បាទគឺនេះគ្នាធ្វើការចុចត្រឹមតែចុចមើលព័ត៌មានមកហើយម្យ៉ាងទៀតគឺនេះគ្នាអាចចុចចូលកន្លែងនេះមកគ្នាចុចចូលកន្លែងនេះចុចចូលកន្លែងនេះមកគឺនៅកន្លែងនេះគឺវាមានច្រើនកន្លែងនេះគឺយើងកោះកាតបាទកន្លែងហ្នឹងគឺខ្ញុំអត់សូមបង្ហាញទេដោយសារតែពេលខ្ញុំបង្ហាញទៅវានឹងមានពាណិជ្ជកម្មបាទហើយនៅកន្លែងនេះគឺយើងកន្លែងនេះគឺកន្លែង spin បាទសម្រាប់អ្នកដែលចង់ណែនាំមិត្តភ័ក្តិគឺនេះគ្នាអាចចុចចូលកន្លែងនេះមកនេះពាក្យថាកន្លែងនេះមកពាក្យថា invite friend ហ្នឹងមកឬក៏អ្នកគ្នាអាចមើលជាពាណិជ្ជកម្មនៅពេលដែលយើងមើលជាពាណិជ្ជកម្មគឺយើងទៅបានលុយជាមួយវាផងដែរហើយចុចចូលកន្លែងណែនាំមិត្តភ័ក្តិមកខ្ញុំសូមបង្ហាញអ្នកឃើញបន្តិចបាទកន្លែងហ្នឹងគឺវាចាញ់ជាពាណិជ្ជកម្មរបស់វាគឺអ្នកអាចចុចខ្វែងមកបាទនេះនៅកន្លែងនេះកន្លែងនេះគឺជាលេខកូដរបស់ខ្ញុំបើសិនជាអ្នកនរគ្នាចូលមកកន្លែងហ្នឹងគឺអ្នកនរគ្នានឹងឃើញលេខកូដរបស់អ្នកនរគ្នានៅកន្លែងនេះផងដែរបាទហើយនៅកន្លែងការណែនាំមិត្តភក្តិរបស់យើងវិញគឺយើងទទួលអាចទទួលបានរហូតដល់$1នៅកន្លែងនេះគឺយើងអាចទទួលបានរហូតដល់$1បើសិនជាមិត្តភក្តិរបស់យើងដែលយើងបានណែនាំហ្នឹងគឺគាត់ active គឺគាត់លេងគឺអ្នកដែលយើងបានណែនាំហ្នឹងគឺគាត់ active បាទហើយនៅកន្លែងនេះគឺជាចំនួនទឹកលុយរបស់យើងជាចំនួនទឹកលុយរបស់យើងដែលយើងរកបានជាមួយវាកន្លែងនេះគឺជាលេខកូដណែនាំរបស់យើងបាទគឺវាមានតែប៉ុណ្្នឹងឯងឬក៏អ្នកនេះអាចចុចចូលកន្លែងនេះមកដើម្បីគឺនេះអាចចុចចូលកន្លែងនេះមកដើម្បីនឹងស៊ីឲ្យមិត្តភ័ក្តិរបស់អ្នកឲ្យមិត្តភ័ក្តិរបស់អ្នកដោនឡូតនៅកម្មវិធីនឹងហើយបំពេញនៅលេខកូដរបស់អ្នកមកដើម្បីនឹងទទួលបានកាក់ជាមួយវាឬក៏ទទួលបានលុយជាមួយនឹងវាបាទគឺនេះអាចមើលនៅកន្លែងនេះបានអូខេខ្ញុំសូមបង្ហាញកន្លែងនេះអ្នកអាចមើលនៅកន្លែងនេះមកអ្នកនេះនឹងឃើញនៅកន្លែងហ្នឹងហើយបើសិនជាយើងណែនាំម្នាក់គឺយើងទទួលបាន20 cent ក្នុងការ invite friend ម្នាក់បាទហើយសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងកុំភ្លេចចុច like និង subscribe នៅឆ្នាំរបស់ខ្ញុំនេះផងហើយនៅវីដេអូក្រោយខ្ញុំធ្វើការបង្ហាញអ្នកគ្នាពីការដកលុយជាមួយកម្មវិធីមួយហ្នឹងហើយពីរបៀបបញ្ចូលការទូរស័ព្ទជាមួយកម្មវិធីនេះផងដែរបាទហើយចាំ